បាត់កន្សែងក្រហមសម្រាប់ដែលកូនក្មួយចង់ហាត់រៀនបាទតាមសំណុំពតាមសំណុំពណាហើយយកទៅរៀនចោះបាទរៀនផងរៀនផងកុំខឹងណាចង់ណាយកទៅរៀនផងហើយកុំឆ្ងល់ថាដឹងកូនចាប់ខ្សែណាអីខ្សែណាបាទចង់ដឹងថាអូខ្សែណាមុនខ្សែណាក្រោយហ្នឹងទៅមកផ្ទាល់បាទដល់ប្រាប់បាទងាយហ្នឹងបាទងាយWe'll be right back.
អស់យឺតអស់បាទដំណើរវាដល់យើងលេងតាមណាលេងមែនទេសាច់វាវាស្ដៀងគ្នាគេដូចគ្នាWe'll be right back.
ែបើយើងរៀងចូលគ្នាកណាប្រើឲ្យញាប់ជាងហ្នឹងតិចទេឲ្យញាប់ជាងហ្នឹងតិចមិនហ្នឹងវាលាយទាំងអស់គ្នាហ្នឹងហើយលេងចូលគ្នាទៅយើងជួកាត្រូវកណាលូកចូលប្រឡោះប្រឡោះតិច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 រួចដែរប្រឡំគេចាប់បាត់ខ្សែខោមកណែខ្សែខោជួនតាមសំណុំប៉